ឥឡូវខ្ញុំហៅបងប្អូនមកហ្នឹងមកនិយាយពីរឿងការងារបន្តិចបងប្អូនណាឥឡូវបានប្រឡូកទាំងអស់គ្នាណាបងប្អូនអញ្ចឹងកុំឲ្យថ្នាក់លើគេមើលមកថាខ្ញុំហ្នឹងអឺដាក់ផែនការទៅបងបងពេលធ្វើអីវាបានតម្លៃចឹងនេះបាននេះអញ្ចឹងខ្ញុំថាខ្ញុំដាក់ផែនការទៅបងប្អូនធ្វើតាមណាអញ្ចឹងឥឡូវខ្ញុំនឹងដាក់ផែនការឥឡូវឲ្យបងប្អូនទៅយកថ្នាំពណ៌សទៅលាបជាងមួយកន្លែងទីរួយកន្លែងនោះកន្លែងភ្ញៀវគេឡើងមកមើលណា បាទ បាទបាទបាទអញ្ចឹងឲ្យទៅតាំងពីនេះឲ្យមកវិញមកលាបណាចាំខ្ញុំបពេលហើយចាំថតឲ្យខ្ញុំមើលមកអញ្ចឹងទៅទៅយកកន្លែងថ្នាំនៅឃ្លាំងយើងឃ្លាំងយើងឡើងដាក់ទឹកថ្នាំអញ្ចឹងឲ្យទៅយកទាំងអស់គ្នាមកតាទៅតាំងពីនេះទៅបងប្អូនចាត់ទុកដល់កន្លែងការងារហ្នឹងដូចប្រៀបដូចជាផ្ទះបងប្អូនអញ្ចឹង នេះខ្ញុំបាទ អញ្ចឹងខ្ញុំថាបងប្អូនធ្វើការឲ្យបានទំនុកទាំងអស់គ្នាស៊ូៗការងារឥឡូវទៅធ្វើការតាម បាទបាទ នោះមានតែបាត់ហើយ តាមយើង មេមាញ់ថានៅកន្លែងការងារដូចដូចផ្ទះយើងអញ្ចឹង មែនមេថាអញ្ចឹងមែនដែរ ហ្នឹងហើយហាមិនថៃបាញ់នៅទីហ្នឹង បើមេថាកន្លែងការងារដូចនៅកន្លែងផ្ទះយើងឯងបើនៅផ្ទះយើងស្មានហ្នឹងយើងដេកហើយ អឺមែនតើតាយប់អីដេកហ្នឹង មករៀបចំ តា អាខ្ញុំប្រើបងឯងឲ្យមកយកថ្នាំទៅលាបឯងអីលើនោះមិនឥឡូវអត់ទៅអត់ឃើញខ្ញុំចុះមកឃើញបងឯងដេកចឹងហ្មង ក្នុងនៅលើលូ ឲ្យធ្វើការធ្វើវាមកធ្វើការហើយវានាំវាដេកចឹងទេ ហាមេមេមកវិញកាមេមេថាកន្លែងហ្នឹងដូចជាផ្ទះយើងឯងមេខ្ញុំថាដេកបន្តិចមេមើលម៉ោងម៉ោង7 បានបានដល់ធ្វើការបានតែប៉ុណ្ណឹងបាទតាតាតា ឃើញដេក ខ្ញុំនៅផ្ទះខ្ញុំដេកមេស្មានហ្នឹងឥឡូវខ្ញុំធ្វើការបានមេ តោះទៅមេមកដល់ហើយ